លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic TV បន្ទះពណ៌បៃតងព្រីមណូតប៊ុកពណ៌ពីមុខចម្រាញ់ពីធម្មជាតិសារទឹកបំបត្តិជួយចុកចាប់គ្រឿងក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកក់សក់ Nora ដៃហ្វ្លីនបំបត្តិអាការៈជួយចុកចាប់បានភ្លាមភ្លាមនីអូទីកាបាំជួយចុករួយសាច់ដុំមកដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេនតាស៊ីលថ្នាំការោគជួយក្រពះនិងកាត់បន្ថយអាស៊ីតជាសង្គ្រោះជីវិតសូត្រាតរតេសិកជនសាគមការត្រំជុំគ្នាជាថ្មីនៅក្នុងកម្មវិធីអនាចក្រនារីចារកម្មទី3គឺមានសារជូនទស្សនារយៈពេល2ថ្ងៃគឺថ្ងៃចុងសប្តាហ៍ថ្ងៃសៅរ៍ថ្ងៃអាទិត្យពីម៉ោង11រសៀលរហូតដល់ម៉ោង12រសៀលចា៎ហើយសម្រាប់កម្មវិធីរបស់យើងពីវគ្គទៅវគ្គសូត្រតែមានអត្ថប្រយោជន៍ទាំងអស់សម្រាប់មិត្តមនារីក៏ដូចជាស្ត្រីមេផ្ទះចា៎ហើយបងបងប្រុសក៏អាចទស្សនាបានផងដែរចា៎អរគុណច្រើនហើយរយៈពេល1ម៉ោងនៅក្នុងការផ្សាយលោកអ្នកអាចទស្សនាបានតាមរយៈការ live តអំពី page របស់យើងណាចា៎ page អាណាចក្រនារីដែលគ្រាន់តែ click like ហើយនឹងឬក៏ follow ហើយបើសិនជាចង់ឲ្យបានថារាល់ការ live របស់យើងគឺលោកអ្នកអាចឃើញហ្នឹងគឺគេដាក់ថា follow ហើយ see first អាហ្នឹងរាល់ការ live ទាំងអស់នៅក្នុង page គឺលោកអ្នក automatic វារីផតឲ្យតែម្ដងចា៎ឬក៏អាច like page នេះក៏បានដែរព្រោះសារពួកខ្ញុំក៏អាចแชร์ដែរមកយើងតែចង់ជឿទៅតើយើងអត់ថតយើងមិនแชร์របស់គេទេចា៎ចា៎អញ្ចឹងយើង click like ទៅលើ page អាណាចក្រនារីហ្មងទៅប៉ុន្តែប្រហែលម៉ោង11រសៀលដល់ម៉ោង12រសៀលឬក៏11ថ្ងៃត្រង់ដល់ម៉ោង12ថ្ងៃត្រង់11ព្រឹក11ព្រឹករហូតដល់ម៉ោង12ថ្ងៃត្រង់ថ្ងៃត្រង់ថ្ងៃរះចំបណ្ដាឬអត់កញ្ញាតោងសេនិតចា៎ថ្ងៃមុននេះខ្ញុំឆាតនៅក្នុង group ធម្មតាមាន2ខ្ញុំនិយាយអូននៀតអូនឯងក៏ភ្លេចមកចំនួនលីតាផងមែនតែខ្ញុំច្រឡំមែនតើខ្ញុំថ្ងៃ23ខ្ញុំថតថ្ងៃ23ខ្ញុំជ្រោះថ្ងៃ23ទៀតខ្ញុំនិយាយនៀត2ដងមើលនៀតនោះគេជ្រោះថ្ងៃហ្នឹងហើយតើមកនិយាយអូននៀតតចាចាំនៀត2ខ្ញុំហៅនិតចាដល់ពេលហើយខ្ញុំមិនហៅនៀតដល់ពេលហើយគេចាញ់ថ្ងៃជួនកាលហៅនិតជួនកាលហៅនៀតអត់ទេភិកច្រើនអានៀតខ្ញុំមិនដែរហៅគាត់នៀតខ្ញុំហៅពេញហ្មងខ្ញុំហៅនៀតខ្ញុំហៅសោមស្រីនៀតចាពួកខ្ញុំខ្លាចច្រឡំតែបើហ្នឹងខ្ញុំហៅខ្ញុំមិនដាក់ឈ្មោះដូចគ្នានេះហើយមិនចឹងទេហៅនៀតអូខ្ញុំអាយុ3ចាស់ហើយឡបងគេកើតមុនណាគេកើតមុនណាឈ្មោះហ្នឹងដាក់តាមខ្ញុំទេចាអរគុណឥឡូវនិយាយរឿងស្នេហានៀតថ្ងៃនេះអត់មានស្នេហាទេថ្ងៃនេះតាក់ទងទៅនឹងប្រធានបទក្នុងការហាត់ប្រាណចាតែក្នុងកីឡាតាំងព្រលឹមហ្នឹងចាតាំងព្រលឹមនេះមនុស្សយើងជាពិសេសស្រីបើមិនហាត់ប្រាណទេអាចនឹង stress depression ចា depression depression អាចដល់ depression no depression single depression single depression អូខេចាឡើយនិយាយឡើយខ្ញុំមិនយល់កីឡាអីខ្ញុំក៏យល់ដែរតើស្រីយើងគូហាត់កីឡាអីដែលល្អគេក៏ល្អដែរគេឡាໃສៗភីជនជួយហាត់កីឡាអីគេជាងគេចាចាបានជិតហាត់កីឡាអីគេកីឡាលើកដំដែកមកជឿសោះយល់មែនចាម្ដងណាក៏យូហ្គាដែរកុំមកអរជិតកីឡាយូហ្គាមែនខ្ញុំតែខ្ញុំបើកទ្វារខ្វាក់ឃើញជិតបដាវាយបាយមុខតែមិនបងជិតបដាខ្ញុំសួរតិចមើលរៀងបងអញ្ចឹងរៀងសាច់អញ្ចឹងមិនតែជួយជិតបដាឯងសារតារៀងសាច់យើងអញ្ចឹងហ្នឹងហើយបានហាត់ឲ្យវាណែនឲ្យវាណែនពួកអីអញ្ចឹងហ៎គូកីឡាប្រាប់គ្រប់គ្នាថាស្រីស្រីលើហាត់ចង់បានតាគៀកដូចបងឯងអញ្ចឹងចាអូដល់ពេលបានឡើងតាគៀកប៉ុន្តែបងឯងមានស្រាប់ហើយអញ្ចឹងហាត់ឲ្យវាហាត់តែណែនមកគឺថារឿង Beyonce អូ Beyonce ចាឡូយអញ្ចឹងណានិយាយថាវាម៉ាត់ហ្មងអញ្ចឹងតែអាហ្នឹងគឺហាត់យើងចង់និយាយអ្នកដែលយើង
អត់សូវមានពេលណាយើងវាឆាប់បែកយើងចាឆាប់បែកអត់ទៅនិយាយទៅយើងនេះយើងប្រើកម្លាំងដៃប្រមាណហ្នឹងបែកយើងបែកហ្នឹងចាគិតថាចិត្តអីដែរជួយបែកបុកហ្នឹងចាចាពីរពីរនេះនេះអត់ទេអត់ធូរអារម្មណ៍តែពេលដែលមានអារម្មណ៍ថាមួម៉ៅអីវាយណាស់លីហ្មងតបហ្នឹងនេះហើយជាពិសេសក៏ផ្លូវរបស់យើងពេលដែលតបទៅគឺលើយើងលះហាស់ចិត្តលោតពីលើខ្ញុំចិត្តលោតពីលើគេ42ជាន់ខ្សែរត់ខ្សែរត់គេហ៊ុនដាក់ខ្សែរត់ដល់លេងខ្សែរត់ដល់សា depression អារម្មណ៍ណារោគ depression អារោគគេថាបាក់ចិត្តហ្នឹងលើមានអូលើល្បីចាអូល្បីមែនតាសម្រួលឬមិនសម្រួលតែបើថាមិនសម្រួលយើងទស្សនៈទាំងអស់គ្នាល្បីតាចា៎សម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តកីឡាហែលទឹកហើយនឹងត្រេសតៃពេលដែលខ្ញុំលេងទៅគឺវាអាចធ្វើឲ្យខ្ញុំសុខភាពល្អអាចរក្សារាងរបស់ខ្ញុំហើយនឹងដៃជើងរបស់ខ្ញុំស្លូនស្អាតចា៎ខ្ញុំមិនគេចូលចិត្តណោះបែបតាមពិតហែលទឹកស្អាតហើយសាច់ខ្មៅប៉ុន្តែវាបើកស្មាតែវាខ្មៅបើកស្មាធំពេកខ្មៅតែយើងហាត់យើងហាត់ពេលថ្ងៃហ្នឹងពេលយើងតែស្បាក់អ្នកហាត់ទឹកស្បាក់អត់សូវស្អាតទេចាស្ងួតវាមានជាតិខ្លាញ់ខ្ញុំក៏ចូលចិត្តហាត់ទឹកចូលចិត្តកីឡាហាត់ទឹកដែរប៉ុន្តែនាងខ្ញុំអត់ចេះហាត់ទឹកចាអញ្ចឹងហើយមិនអាចទៅដល់តលេងទឹកនឹងចូលតែដល់តលេងទឹកដល់តលេងហាត់ទឹកមិនអាចលមូកពើហើយមិនអាចចូលចិត្តកីឡាហើយបើអ្នកណាគេហាត់សម្បត្តិហាត់ទឹកពីក្រោយពួកខ្ញុំគឺថាពងទៅចាឥឡូវនេះយើងបន្តទៅទស្សនាជាមួយនឹងវីដេអូទី2មើលថាតើគាត់គិតម៉េចចាសម្រាប់ខ្ញុំគឺកីឡាដែលខ្ញុំចូលចិត្តលេងគឺហែលទឹកបងព្រោះហែលទឹកជួយឲ្យសុខភាពល្អហើយវាជាចំណងចំណុចចិត្តរបស់ខ្ញុំចាមើលមៀតក៏ដឹងតែចូលចិត្តហែលទឹកដែរចាអញ្ចឹងអត់ទេក៏ប៉ិតបើទោះបីជាគាត់ថតតែគាត់បើគាត់អាចហែលបានវាល្អល្អបងប្អូនចាំកន្លែងហាត់ប្រាណខ្ញុំបងចាមកគាត់ក៏មានធំអត់ទេកន្លែងហាត់ប្រាណនៅក្នុងផ្ទះខ្ញុំចូលចិត្តចាបងនៅក្នុងផ្ទះហ្មងអត់ទេអត់ទេមិនមែនថាថានៅក្នុងផ្ទះចាអាហែលត្រីត្រីខែគាត់មានធំណាបងគាត់ជាយាមគាត់រត់ផងគាត់ហែទឹកហែទឹកគាត់ហែព្រៃហែល្ងាចឡើងស្រក់ហើយឡើងស្អាតស្រក់កលោខ្លាំងណាស់តែចាក់ក៏បានកីឡាហែទឹកនេះល្អច្រើនពាក់ព័ន្ធទៅនឹងបញ្ហាសួតបេះដូងជាពិសេសពាក់ព័ន្ធជាមួយនឹងឆ្អឹងខ្នងរបស់យើងឈាមក៏បដួលដែរអ្នកដែលគាត់មានបញ្ហាឈឺឆ្អឹងខ្នងណាចាំមានបញ្ហាដូចជាតបៀតសៃឆ្អឹងខ្នងអីហ្នឹងគឺគេតម្រូវឲ្យឧស្សាហ៍ហែទឹកចាជាពិសេសស្ត្រីដែលមានវ័យច្រើនចាស្ត្រីវ័យច្រើនហ្នឹងគាត់ច្រើនតែប្រឈមមុខទៅនឹងបញ្ហាឆ្អឹងខ្នងច្រើនចាដោយសារពេលវេលានៃកម្មវិធីរបស់ខ្ញុំមានកំឡុងក្នុងវគ្គនេះសូមពេលវេលាសម្រាប់បន្តិចសិន